ប្រជាពលរដ្ឋជាអ្នកលក់ដូរនៅជុំវិញបរិវេណផ្សារសេរីសុភ័ណ្ឌជាច្រើនអ្នកនៅព្រឹកថ្ងៃទី4ខែវិច្ឆិកាបានលើកគ្នាទៅតវ៉ានៅខាងមុខសាលាខេត្តបន្ទាយមានជ័យទាមទារឲ្យមន្ត្រីសាលាខេត្តបញ្ឈប់គម្រោងបង្ខំពួកគាត់ឲ្យទៅលក់ដូរនៅក្នុងផ្សាររាត្រីមួយរបស់ក្រុមហ៊ុនឯកជនដែលទើបបង្កើតថ្មីនៅក្បែរមាត់ស្ទឹងសេរីសុភ័ណ្ឌ ក្រុមអាជីវករទាំងនោះអះអាងថាពួកគាត់ធ្លាប់លក់ដូរនៅផ្សារសេរីសុភ័ណ្ឌអស់រយៈពេលជាច្រើនឆ្នាំមកហើយមូលហេតុដែលពួកគាត់មិនព្រមនាំគ្នាចេញទៅកន្លែងថ្មីនោះគឺដោយសារទីតាំងផ្សាររាត្រីនោះនៅឆ្ងាយហើយលិចទឹកពិបាករាល់ឆ្នាំ ខ្ញុំនៅការសេរីសុភ័ណ្ឌស្អាតទៅមានចែងមិនទៅយកទៅលក់ផ្សាររាត្រីឯនោះគឺជាផលិតផលមកដល់គេអត់ទៅទេថ្ងៃនោះវាទីវាអត់លក់អត់បានផ្សារាត្រីនោះនៅជាប់មាត់ស្ទឹងសង្កាត់មាត់ញុកវាបានរស់ទុកស្រួលវាបានថាយើងបង្កមកទីរបស់ដើម្បីដោះស្រាយជាងតាមស្រួលហើយដល់ពេលនេះរឿងទីរឿងទៅរឿងនឹងមានតែខាត់បងគេរត់ឆ្នាំទៅទៀតខាត់បងយើងទៅទទួលការក្រីក្រវាទៀតឡើយទឹកជំនន់មកលិចរត់តែឆ្នាំ តំណាងក្រុមអាជីវករឈ្មោះខាត់ខុនបញ្ជាក់ថាក្រុមអាជីវករជាអ្នកលក់ដូរនៅលើបរិវេណជុំវិញផ្សារសេរីសុភ័ណ្ឌប្រកាសជំហរដូចគ្នាថាមិនព្រមទៅលក់ដូរនៅផ្សាររាត្រីនោះទេទោះបីម្ចាស់ផ្សារនៅទីនោះផ្ដល់តូបទីកន្លែងលក់ដូរដោយមិនគិតថ្លៃក្នុងរយៈពេលមួយឆ្នាំក៏ដោយ ទន្ទឹមគ្នានឹងការតវ៉ានេះក្រុមអ្នកលក់ដូរនៅលើចិញ្ចើមផ្សារទាំងនោះគម្រាមបិទផ្លូវថែមទៀតប៉ុន្តែក្រោយពីមន្ត្រីសាលាខេត្តបន្ទាយមានជ័យចេញមកសម្របសម្រួលក្រុមអាជីវករទាំងនោះបាននាំគ្នាវិលត្រឡប់ទៅកាន់កន្លែងលក់ដូរវិញ តែកតិនបញ្ហានេះអភិបាលរងខេត្តបន្ទាយមានជ័យលោកចុងផែតគូសបញ្ជាក់ថាកន្លងទៅនេះសាលាខេត្តបានបង្កើតគណៈកម្មការមួយដើម្បីរៀបចំអនាម័យសុភ័ណភាពជុំវិញបរិវេណផ្សារសេរីសុភ័ណ្ឌពុំមែនជាការរុះរើផ្សារសេរីសុភ័ណ្ឌនោះទេក្រុមអាជីវករទាំងនោះបានទៅលក់ដូរអស់រយៈពេលជាង10ឆ្នាំមកហើយនៅលើផ្លូវជុំវិញផ្សារសេរីសុភ័ណ្ឌ លោកបញ្ជាក់ថាបញ្ហានេះអាជ្ញាធរខេត្តបានបង្កើតគណៈកម្មការស្រាវជ្រាវដោយចែកចេញជាពីរក្រុមក្រុមទីមួយស្រាវជ្រាវថាអ្នកមានសភុបន្ទុកនៅក្នុងផ្សារនៅស្រុកច្បាប់ប្រមាណហើយដែលអ្នកលក់ហាងការបានពួកហ្នឹងប្រមាណអ្នកដែលអត់សភុបន្ទុកទៅលក់បានលក់ដោយសារអ្នកណាកំពុងស្រាវជ្រាវស្បឆ្នាំកន្លងមកហើយជាបរិវត្តច្រើនណាស់ដែលរីកគន់ដល់ថ្នាក់ដឹកនាំខេត្តតែហេតុអីទើបផ្លូវចាក់បេតុងនិងក្រាលបេទីមួយហើយតែស
ដោយបានរៀបចំឲ្យក្រុមអាជីវករលក់ដូរនៅជុំវិញផ្សារសេរីសុភ័ណនោះផ្លាស់ប្តូរទៅលក់នៅផ្សារស៊ីអឹមផ្សាររាត្រីដោយពុំបានគិតថ្លៃតបក្នុងរយៈពេលមួយឆ្នាំប៉ុន្តែបញ្ហានេះលោកចោទថាបែរជាមានមេបះបោដឹកនាំក្រុមអាជីវករធ្វើបាតកម្មប្រឆាំងទៅវិញលោកគូបញ្ជាក់ថាទោះយ៉ាងណាអាជ្ញាធរខេត្តនៅតែបន្តរៀបចំអនាម័យដើម្បីលើកមុខមាត់សុភ័ណភាពនៅក្នុងទីក្រុង អ្នកសម្របសម្រួលសមាគមអាតហុកប្រចាំខេត្តបន្ទាយមានជ័យលោកសុំច័ន្ទគៀបានគាំទ្រចំពោះផែនការរៀបចំសណ្ដាប់ធ្នាប់អនាម័យរបស់អាជ្ញាធរខេត្តលោកក៏សម្គាល់ថាជាក់ស្ដែងនៅជុំវិញផ្សារនិងនៅលើផ្លូវស្ទើរជុំវិញផ្សារសេរីសុភ័ណ្ឌមានការលក់ដូរពាសពេញពុំមានសណ្ដាប់ធ្នាប់ដូចនោះមែនមន្ត្រីសមាគមអាតហុកដដែលសង្កត់ធ្ងន់ថាទន្ទឹមគ្នានឹងការរៀបចំសណ្ដាប់ធ្នាប់និងអនាម័យនេះអាជ្ញាធរខេត្តគួរគិតគូរ